ឺផ្ទាំងគំនូររថយន្ត Toyota ចំនួន9ផ្ទាំងដែលជាប់ជ័យលាភីពីក្រុមហ៊ុន Toyota និងបញ្ជូនទៅប្រកួតនៅអន្តរជាតិគំនូររថយន្ត Toyota ចំនួន9ផ្ទាំងដែលមានអត្តន័យល្អក្នុងចំណោមគំនូរចំនួន9ផ្ទាំងរបស់សិស្សអាយុក្រោម8ឆ្នាំមកពីសាលានានាទាំងរាជធានីនិងតាមបណ្ដាខេត្តជាច្រើនដែលបានដាក់តាំងប្រកួតប្រជែងនោះត្រូវបានជ្រើសរើសជ័យលាភីនឹងទៅប្រកួតនៅបរទេសនៅពេលខាងមុខអង្គការគំនូរប្រធានក្រុមហ៊ុន Toyota Cambodia បានមានប្រសាសន៍ថាក្នុងចំណោមគំនូរទាំង900ផ្ទាំងនេះក្រុមហ៊ុនបានបែងចែកជា3ប្រភេទដោយទី1សម្រាប់ក្មេងអាយុក្រោម8ឆ្នាំចំនួន162ផ្ទាំងទី2សម្រាប់ក្មេងអាយុចាប់ពី8ឆ្នាំដល់11ឆ្នាំចំនួន456ផ្ទាំងនិងប្រភេទទី3សម្រាប់កុមារអាយុចាប់ពី12ឆ្នាំដល់15ឆ្នាំចំនួន282ផ្ទាំងដោយកុមារ3នាក់ក្នុងមួយក្រុមនឹងទទួលបានជ័យលាភីប្រកួតប្រជែងនេះសូមជម្រាបថាចម្ពោះជ័យលាភីថ្នាក់ពិភពលោកមានមេដាយមាសមេដាយប្រាក់មេដាយសំរឹទ្ធនិងរង្វាន់នានាជាច្រើនផ្សេងទៀតដោយអ្នកឈ្នះមេដាយទាំងនោះនឹងទទួលបានដំណើរទស្សនកិច្ចទៅកាន់ប្រទេសជប៉ុនដើម្បីចូលរួមពិធីប្រគល់រង្វាន់នៅខែសីហាឆ្នាំ2015ខាងមុខនេះដោយរួមដំណើរពីសំណាក់អាណាភិបាលផងដែរបាទយើងឃើញថាឥឡូវនេះគឺក្មេងៗគាត់ប្រកែកមែនទែនគេថាអាកម្រិតឆ្នាំប្រកបណាគាត់ធ្វើម៉េចដើម្បីឲ្យមានភាពលេចធ្លោអញ្ចឹងហើយយើងគួរតែសរសើរថានេះពិតជាទំពាំងស្នងរស្មីមែនជួនកាលអ្នកអានេះគេថាគំនូអាគេថាគំនូបណ្ឌិតគំនូសម័យនេះសម័យជាព្រៀងព្រៀងព្រៀងមិនដាច់ចាញ់មកជាគំនូចាគាត់ទៅតែក្មេងសោះអាយុប្រហែលជា6 7ឆ្នាំក្រោម8ឆ្នាំចាអាយុក្រោម8ឆ្នាំមានទេពកោសល្យក្នុងការគូគំនូឃើញទេចាយើងបើទៅយើងសំដីយើងជាពុកម្ដាយក៏យើងមានមោទនភាពដែរចាបាទអានេះគឺថាកលឹបនេះកលឺទៀនគាត់គូវាគូវាប៉ុន្តែចាញ់យើងភាពគំនូមួយចាបាទសួរថាពេលដែលគាត់គូនឹងគាត់គាត់មិនមានកម្រិតថាគាត់គូវាអីគាត់ដឹងថាគាត់ទៅគូវាអីប៉ុន្តែធ្វើម៉េចដើម្បីឲ្យជាលក្ខណៈកូនក្មេងគូឲ្យស្អាតណាបាទអាហ្នឹងគឺឆាន់តែគាត់មួយគឺយើងគេថាគាត់ដងគាត់មួយណាបាទហើយមិនត្រឹមតែប្រកួតនៅក្នុងស្រុកទេឥឡូវនេះគឺចេញទៅក្រៅប្រទេសទៀតចារង្វាន់គឺច្រើនណាស់បាទចាពួកគាត់ឥឡូវមានទេពកោសល្យដូចជាការពីម្សិលមិញយើងបានជម្រាបជូននៅព័ត៌មានមួយចាក្រុមសិស្សរូបវិទ្យាចាមួយក្រុមដែលមានគ្នាចំនួន13នាក់គឺគាត់បានច្នៃប្រឌិតនៅឧបករណ៍បំពងសំឡេងចាវិទ្យុកង្ហាចាហើយនិងម៉ាស៊ីនចំហាយទឹកចាម្សិលមិញគឺគួរឲ្យកោតសរសើរពួកគាត់